ពូប៊ីលើកូនឲ្យខ្ញុំវាឲ្យមើលទៀតដែរ មិនបាច់ទេឯងមើលតាទាហ្នឹងអាណាក៏អញឲ្យដែរ មីងហើយចុះខ្ញុំ អាម៉េចប៉ាវាមួយនេះដូចរៀងសង្ហាដែរ ហឹមបើបានជាងមាសល្អហ្មង ប៉ាចុះជាងទូរស័ព្ទមានអីមិនល្អប៉ា ហឹមនឹកឃើញជាងទូរស័ព្ទក្តៅហ្មងអេក្រង់យកមកតែ15ដុល្លារគោះពូដូរមកខ្វាច់លេងយកដល់50ដុល្លារ ជុំអានេះខ្លាំងជាងជាងឡានទៀតចុះបើប៉ាវាឯងមិនឲ្យខ្ញុំឲ្យលើកឲ្យ ហើយខ្ញុំមិនយកទេខ្ញុំយកជាងទូរស័ព្ទ អឺលបងអើយបងគោលបងឯងបានគោខ្ញុំសំដាងអើយកុំគិតអារឿងប្រឡាក់ព្រេងម៉ាស៊ីនប៉ុណ្ណឹងអូមិនអោយគិតអាម៉េចបើព្រេងម៉ាស៊ីនប្រឡាក់តដៃខ្ញុំមិនថាទេតែបើប្រឡាក់អីផ្សេងអូហើយប្រឡាក់ដល់កូនស្រីខ្ញុំទៀតខ្ញុំមិនអោយទេអូលបងអើយបើលបងគិតដល់ថ្នាក់ហ្នឹងបីអាក្តាប់តោះអឺមីង អត់អីទេតើក្មួយបើជាងឡានឯងមិនឲ្យជាមាសខ្ញុំឲ្យដែរ អឺតែអាក្តាប់បានកុំយកខ្វះគេកុំយកអើយអាយ៉ាអេចុះជាងឡានខកអី ឌឺឌឺជាងមាសក៏មិនឲ្យដែរ ទៅដល់កូនឯងចេះនិយាយអួតហើយគិតតែពីអួតហើយថាកូនឯងណាគេលើកូនឲ្យដែរតែកំប្រាប់ថាចៅតែជើប ហើយចុះបើចៅឯងវាម៉េច ហើយចៅឲ្យអាចារ្យខ្មោចមានក្រេឌីតមកពីណា ស្អីគេហ្នឹងមែន ហ្នឹងហើយជាងសនជាងសនជំរាបសួរពូអូបាទបាទជំរាបសួរមីង អាច ជំរាបសួរអាចកូនជំរាបសួរអាច ហើយចុះអាហ្នឹងក៏ឆ្លើយមកម៉េច គេនិយាយបធោហើយឯងទៅឆ្លើយអាចធ្វើស្អីហេមករុញក្បាលកូនខ្ញុំក្បាលកូនខ្ញុំរុញអត់បានទេ ហើយចុះអាស្អីហ្នឹងក៏ឆ្លើយមកម៉េចជាមកអូក្បាលអញវិញ ហើយសុំទោសគេ សុំទោសគេកូនវាថយដៃ ហើយហ្នឹង ខ្ញុំមែន អើហើយហ្នឹង ជំរាបសួរអ្នកតឡង ហើយឯងលើកឲ្យមិនបើឲ្យវាដូចឈួតចឹង ជុំប្រពន្ធវែងអត់គ្រប់ទឹកអីខ្ញុំសន្តិសុខមានតំបន់កុំខ្វល់អូនសំខាន់ណាពូពេញចិត្តជាងមាសកាឲ្យនៅទៅលក់មាសហើយ ខ្ញុំមិនឲ្យខ្ញុំចង់ឲ្យជាងឡាន អូម្នាងអើយចុះជាងមាសមានតអនអី ចុះឯងចលក់មាត់អំពីញ៉ឹងទៅអីឲ្យឯងចាស់ហើយតោះខ្ញុំតែចលក់មកមីចលក់មកពីអ្នកបានហើយ ជុំអានេះឡប់ឡប់ឲ្យចេះមានកូនដែរទៅទៅវិញទៅ អឺខ្ញុំសុំសើប្រហែលជាយកមនុស្សឈួតធ្វើប្រពន្ធដែរនិយាយចេញមកឈួតសុទ្ធមកមីនេះ ហើយបែកមែអជន់មីនខែនិយាយកូនគេមិននិយាយបែកបែកចឹង ដូចពិបាកដល់ហើយនិយាយមិនចូលគ្នាសោះហ្មងនិយាយបើយកបាត់ចូលគ្នាពូ ឯងបាច់ទេមើលតាទាហ្នឹងកុំឲ្យបាត់ហ៎ មកកូនបាយកូនតោះស្រឡាញ់អ្នកកោះជុំដូរសេរីរាល់ថ្ងៃមកកូនមកថាមកអូអូគ្រួសារយើងក្រណាស់កូនត្រូវដាក់លក់មាសដូចគ្នាទៅមកពីគ្រួសារយើងក្រកូនយើងលក់មាសចេះណាគេលើកូនឲ្យ កុំតូចចិត្តអីចៅអើយគ្រួសារយើងក្រណាស់យើងមានតែមាសទៅរកអ្នកលក់មាសដូចគ្នាទៅចៅ នោះបងតមកគាត់ជាងទូរស័ព្ទដែលកូនប្រាថ្នា ជំរាបសួរលោកពូអ្នកមីង មើលមកកំវិញ ពូប៊ីលើកូនឲ្យខ្ញុំវាឲ្យមើលទៀតដែរ មិនបាច់ទេឯងមើលតាទាហ្នឹងអាណាក៏អញឲ្យដែរ មីងហើយចុះខ្ញុំ អាម៉េចប៉ាវាមួយនេះដូចរៀងសង្ហាដែរ បើបានជាងមាសល្អហ្មង ប៉ាចុះជាងទូរស័ព្ទមានអីមិនល្អប៉ា នឹកឃើញជាងទូរស័ព្ទក្តៅហ្មងអេក្រង់យកមកតែ15ដុល្លារគោះពូដូរមកខ្វាច់លេងយកដល់50ដុល្លារ ជុំអានេះខ្លាំងជាងជាងឡានទៀតចុះជាងឡានដូរគ្រឿងខ្លះប្រាក់ភេងសិនតែផឹកបាទ10ដុល្លារ ហឺប៊ីហឺទាយកលក់ពណ៌ផឹកបាន20ម៉ឺន ជុំឲ្យលោកพ่อផឹកបាន20ម៉ឺនប៉ាវា មែនវៃអ្នកចិញ្ចឹមទាមានមានណាអត់មានចំណាយច្រើនទេពូខ្ញុំលក់ទូរស័ព្ទមួយផ្លែតក៏ចំណេញបាន50រៀលដែរពូអញខ្លាចតែចាញ់អ្នកចិញ្ចឹមទាវៃមួយថ្ងៃ20ម៉ឺនមួយថ្ងៃ20ម៉ឺនទៀងណា អើមែនណាឯងបើថាមិនម៉ៃលើកឲ្យអឺអាអូនជាងទូរស័ព្ទហ្មង យេ ទឹកនេត្រាជាអ្នកហូមងពិភពលោកមានកន្លែងណាអាចទៅអាចធ្វើខ្ញុំបាត់សង្ស័យពី